ក្តៅក្តៅគ្រូបង្វឹកនៅឡាលីកាម្នាក់ត្រូវបានបណ្ដេញចេញពីតំណែងក្រោយដឹកនាំក្រុមបានត្រឹមតែ7ខែ ក្លឹប Valencia បានប្រកាសបណ្ដេញលោកគ្រូបង្វឹក Albert Calades បន្ទាប់ពីរងបរាជ័យ 3 ប្រកួតនៅក្នុងចំណោម 4 ប្រកួតចុងក្រោយនៅពេលដែលប្រកាសប្រកួតត្រឡប់មកវិញ ក្រោយការផ្អាកដោយសារតែការរីករាលដាលនៅវីរុសកូវីដ-19នោះលោកសេឡាដេសបានជួយអាវឡេនស៊ីឡាឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយនៃឆាមពីនលីកប៉ុន្តែត្រូវធ្លាក់ចេញពីការប្រកួតក្រោមថ្មីជើងរបស់ក្លឹបអ៊ីតាលីអាតាឡេន្តាអតីតកីឡាករនិងកាន់តំណែងជាគ្រូបង្វឹកបណ្ដោះអាសន្ននៅវ៉ាឡេនស៊ីជាលើកទី2រហូតដល់បញ្ចប់នារដូវកាលនេះ គូបញ្ជាក់ផងដែរថាវ៉ាឡេនស៊ីឆរនៅលេខរៀងទី8នៅក្នុងតារាងឡាលីកាដែលមានប្រប៣ពិន្ទុតាមពីក្រោយក្រុមលេខ4សេវឡាណូជូវិនទូសបានបន្តគាំទ្ររយៈពេលមួយឆ្នាំសម្រាប់កីឡាករកាន់ឆ្នាំ២រូបស្របពេលដែលទិញបានកីឡាករអធូពីក្លឹបបាសេឡូណា បាសេឡូណាបានប្រកាសថាខ្សែបម្រើកីឡាករអេតថូសត្រូវបានផ្លាស់ចូលរួមជាមួយនឹងក្លឹបជូវិនទូសនៅក្នុងតម្លៃខ្លួន 66 លានផោនខណៈដែលពួកគេត្រូវចំណាយលុយ 54.9 លានផោនទៅកាន់ក្លឹបជូវិនទូសដើម្បីនាំយកកីឡាករផ្ចានិកមកកាន់ទឹកដីខាំនៅវិញក្លឹបនៅកាតាឡានបានសម្រេចចិត្តលក់កីឡាករព្រេសេរូបនេះក្រោយពីរូបគេបានចូលរួម២រដូវកាល មូលហេតុគឺដោយសារតែក្លឹបត្រូវការថវិកាជាចាំបាច់ដើម្បីចំណាយទៅលើការដោះដូរនាដីក្តៅខាងមុខនេះហើយរំពឹងថាកីឡាកររូបនេះអាចនឹងវិវត្តខ្លួនបានកាន់តែប្រសើរឡើងនៅក្រោមការដឹកនាំរបស់លោកគ្រូបង្វឹកសារីកីឡាករអេតថូសបានធ្វើដំណើរមកកាន់ទីក្រុងតូរីនកាលពីថ្ងៃសៅរ៍កន្លងទៅប៉ុន្តែមួយម៉ោងក្រោយពីបានបដូរចូលលេងនៅឯការប្រកួតនៅក្នុង ការប្រកួតជាមួយនឹងសេតាវីโกនៅអេលីកំពូលអេស្ប៉ាញក្រោយពីទិញបានខ្សែបម្រើវ័យ23ឆ្នាំជូវិនទូសបានសម្រេចបន្តកុងត្រាថ្មីទៅដល់កាឡាករចាស់វសា២រូបនោះគឺកាឡាករប៊ូហ្វុននិងកាឡាករឆេលេនីរហូតទៅដល់ឆ្នាំ2026អ្នកចាំទីដែលមានវ័យ42ឆ្នាំប៊ូហ្វុនទទួលបានកុងត្រាថ្មីមួយរដូវកាលទៀតជាមួយនឹងក្លឹបសេបង្កងជូវិនទូស ក្រោយផ្លាស់មកវិញពីក្លឹបប៉ារីសកាលពីរដូវក្តៅកន្លងទៅនេះហើយប្រធានក្រុមកីឡាករឆេលេនីក៏នៅបន្តសម្រាប់ក្លឹបយ៉ាងហោចណាស់មួយរដូវកាលទៀតផងដែរបន្ទាប់ពីបានបង្ហាញខ្លួននៅលើទីលាន 509 ប្រកួតសម្រាប់15រដូវកាលជាមួយនឹងជូវិនទូសនោះគ្រូថូម៉ាសាបង្ហាញថាកីឡាករឆ្នាំ 3 រូបអាចនឹងចាក់ចេញពីអាសានារដូវក្តៅខាងមុខនេះតារាឆ្នាំកីឡាករដេនីវ៉ាន់ដេបេកកីឡាករនីកូឡាស់និងកីឡាករអេនទ្រេសអូណាណាអាចនឹងចាក់ចេញពីក្លឹបអាសានារដូវក្តៅខាងមុខនេះនេះបើតាមការបញ្ជាក់របស់លោកគ្រូបង្វឹកតេងហេងកីឡាករវ៉ាន់ដេបេកទទួលបានការចាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗនៅឯព្រីមៀរលីកដែលក្នុងនោះក៏មានដូចជា Manchester United ផងដែរ ខណៈដែលក្លឹបឆែលស៊ីចង់បានខ្សែការពារស្លាប់ឆ្វេងមកជាមួយនឹងខ្លួនដោយឡែកអ្នកចាំទីអូណាណាត្រូវបានគេរាយការណ៍ថាមានក្លឹបនៅព្រីមៀរលីកចាប់អារម្មណ៍ប៉ុន្តែលោកតេងហេងរំពឹងថារូបគេនឹងខ្សែបម្រើវ៉ាន់ដេបេកនឹងបន្តស្នាក់នៅជាមួយនឹងក្លឹបបន្តទៀតលោកគ្រូបង្វឹកក្រុមអាសារូបនេះបាននិយាយថាទីផ្សារដោះដូរនឹងចាប់ផ្ដើមនាខែសីហាខាងមុខនេះ លីកកំពូលកំពូលកំពុងតែចង់បានដូច្នេះហើយលំហូរសាច់ប្រាក់ត្រូវបានរក្សាទុកតម្លៃនៅទីផ្សាររបស់កីឡាករនឹងមានការថយចុះប៉ុន្តែមិនច្រើនពេកនោះទេអាចទៅលើការបង្ហាញទម្រង់លេងនិងមហាចតាកីឡាករមួយចំនួនក៏ចង់ផ្លាស់ទៅលេងនៅក្លឹបបរទេសដែរការប្រុងប្រៀងគឺត្រូវបានបង្កើតឡើងជាមួយនឹងកីឡាករអេនទ្រេសអូណាណាកីឡាករវ៉ាន់ដេបេកនិងកីឡាករនីកូឡាស់ ប៉ុន្តែអ្នកចាំមើលសិនថាតើតម្លៃខ្លួននៅលើទីផ្សារត្រូវធ្លាក់ចុះឬក៏យ៉ាងណានោះសម្រាប់កីឡាករអូណាណានិងវ៉ាន់ដេបេកអាចនឹងមានជម្រើសនៅជាមួយនឹងអាសានមួយឆ្នាំទៀត
ប៉ុន្តែសម្រាប់កីឡាករនីកូឡាសវិញវាគឺជាមានភាពខុសគ្នាបន្តិចដោយសារតែវ័យរបស់គេកាន់តែជ្រេទៅហើយនោះដំណើរជីវិតដែលលោក Perez បានឆ្លងកាត់ទម្រាំបានកាន់តំណែងជាប្រធានក្លឹបនៅ Real Madrid លោក Perez គឺជាបុគ្គលម្នាក់ដែលមានឥទ្ធិពលខ្លាំងនៅអេស្ប៉ាញដែលអ្នកគាំទ្របាល់ទាត់ស្គាល់ច្បាស់ថាជាប្រធានក្លឹបនៅ Real Madrid Real Madrid ឈ្នះពានរង្វាន់សរុប25នៅក្រោមការគ្រប់គ្រងរបស់លោក Perez ដែលបរិសុទ្ធវ័យ73ឆ្នាំរូបនេះបានជួយឲ្យក្លឹបចុះហត្ថលេខាទៅលើកីឡាករឆ្នើមជាច្រើនរូបដែលរួមមានកីឡាករ David Beckham កីឡាករ Michael Owen កីឡាករ Kaká កីឡាករ Cristiano Ronaldo ជាដើមមកចូលរួមក្លឹបនៅឯទឹកដី Bernabeu តទៅនេះយើងនឹងសូមរៀបរាប់ត្រួសត្រាសពីដំណើរជីវិតរបស់លោក Perez មុនបានមកកាន់តំណែងជាប្រធានក្លឹប Real Madrid មកទល់នឹងសពថ្ងៃលោក Perez គឺបានបញ្ចប់ការសិក្សានៅថ្នាក់អនុបណ្ឌិតជាផ្នែកសំឡងស៊ីវិលនៅមហាវិទ្យាល័យមួយនៅទីក្រុង Madrid ហើយបច្ចុប្បន្នលោកកាន់តំណែងជាប្រធានក្លឹបអាត្រេសនិងជាប្រធានក្រុមហ៊ុនសំណងមួយដែលហៅកាត់ថា Grupo ACS ដែលជាក្រុមហ៊ុនសាងសង់ដ៏ធំបំផុតមួយនៅឯប្រទេសអេស្ប៉ាញផងដែរនៅក្នុងឆ្នាំ1987លោក Perez គឺជាមួយនឹងមិត្តភ័ក្តិមួយក្រុមតូចក៏បានសម្រេចចិត្តទិញក្រុមហ៊ុនសាងសង់មួយដែលមានឈ្មោះថាPetros ដែលបានខ្សែធនដោយបានរៀបចំការទម្រង់រហូតទទួលបានប្រាក់ចំណេញត្រឡប់មកវិញលោកក៏បានចូលរួមនៅក្នុងការធ្វើឲ្យវិស័យសំណង់ឲ្យមានការរីករាលដាលហើយបានបង្កើតក្រុមហ៊ុន ASC ពីការរួមបញ្ចូលគ្នាពីក្រុមហ៊ុនគឺ Petros និងក្រុមហ៊ុនធំៗមួយផ្សេងទៀតក៏បានជំរុញឲ្យសេដ្ឋកិច្ចអេស្ប៉ាញមានការងើបមុខឡើងជាលំដាប់ផងដែរលោកក៏បានចាប់ផ្ដើមការងារជាក្រុមប្រឹក្សានៅក្នុងទីក្រុង Madrid ដែលដំបូងឡើយលោកបានកាន់តួនាទីតូចតាចប៉ុណ្ណោះមិនយូរប៉ុន្មានលោកត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនប៉ុន្តែក្រោយមកលោកបានសម្រេចចិត្តដើរចូលឆាកនយោបាយលោក Perez ត្រូវបានបោះឆ្នោតជ្រើសតាំងជាអគ្គលេខាធិការនៃគណៈបកតំណែងនៅទម្រង់ប្រជាធិបតេយ្យដែលទើបតែបានបង្កើតឡើងតែគួរឲ្យសោកស្ដាយគណៈបកនេះត្រូវបានរំលាយជាបន្ទាន់ពីបរាជ័យនៅក្នុងការបោះឆ្នោតសកលនៅអេស្ប៉ាញក្នុងឆ្នាំ1986បន្ទាប់ពីមិនទទួលបានជោគជ័យនៅក្នុងការចូលរួមនយោបាយលោក Perez បានងាកចូលប្រឡូកនៅក្នុងវិស័យជំនួញវិញម្ដងក្រោយទទួលបានជោគជ័យជាបន្តបន្ទាប់លោកក៏បានឈរឈ្មោះជាបេក្ខភាពនៅក្នុងតំណែងប្រធានក្លឹប Real Madrid នៅក្នុងឆ្នាំ1995ដែលពេលនោះក្លឹបកំពុងតែប្រឈមនៅបញ្ហាហិរញ្ញវត្ថុយ៉ាងធ្ងន់ធ្ងរលោកត្រូវបានជួបរឿងខកចិត្តសារជាថ្មីដោយបរាជ័យនៅក្នុងការបោះឆ្នោតប៉ុន្តែលោកទទួលបានជាប់ឈ្មោះជាប្រធានក្លឹបអាត្រេសសម្រាប់ការឈរឈ្មោះជាលើកទី2នៅក្នុងឆ្នាំ2000មុនពេលដែលលាលែងតំណែងនៅក្នុងឆ្នាំ2006ចាប់តាំងពីចូលខ្លួនមកកាន់តំណែងសារជាថ្មីនៅក្នុងឆ្នាំ2009មហាសេដ្ឋីដែលមានទ្រព្យសម្បត្តិប្រមាណជា 1.7 លានដុល្លារក៏បានជួយជ្រោមជ្រែង Real Madrid ឲ្យឈ្នះពានរង្វាន់ជាច្រើនលើកជាពិសេសនោះគឺពានរង្វាន់ Champions League 4លើកព្រមទាំងធានានូវស្ថិរភាពផ្នែកហិរញ្ញវត្ថុរបស់ក្លឹបហើយបានតែងចូលកីឡាករឆ្នើមឆ្នើមនិងកីឡាករវ័យក្មេងៗដែលមានសក្តានុពលដើម្បីជំរុញអនាគតរបស់ក្លឹបឲ្យកាន់តែប្រសើរឡើងជាលំដាប់ផងដែរផ្លូវការ Manchester United បានយល់ព្រមឲ្យក្លឹបគូប្រជែងនៅ Premier League បន្តខ្ចីជើងតារាឆ្នើមពួកគេមួយរូបរហូតដល់ចប់រដូវកាលនេះកិច្ចប្រឹងប្រែងខ្ចីជើងរបស់កីឡាករ Dean Henderson នឹងត្រូវបន្តរហូតទៅដល់ចុងបញ្ចប់នៃរដូវកាលនេះបន្ទាប់ពីក្លឹប Sheffield United បានយល់ព្រមជាមួយនឹងក្លឹបបីសាយក្រហម Manchester United សម្រាប់បន្តកុងត្រាថ្មីបន្ថែមទៀតរហូតទៅដល់អ្នកចាំទីរូបនេះគ
គួរបញ្ជាក់ផងដែរថាកិច្ចសន្យាខ្ចីជើងរបស់ Henderson នឹងត្រូវផុតកំណត់នៅចុងខែមិថុនាខាងមុខនេះ ខណៈនឹងធ្វើឲ្យរូកេវត្តត្រឡប់ទៅកាន់ទឹកដីអូត្រាហ្វតវិញនៅមុនពេលរដូវកាលនេះត្រូវបានបញ្ចប់ ប៉ុន្តែឥឡូវនេះ ក៏ត្រូវបានគេរាយការណ៍ថាកីឡាករវ័យ 23 ឆ្នាំរូបនេះ នឹងនៅតែបន្តនៅឯទឹកដីរបស់ Sheffield United រហូតដល់ចប់រដូវកាលនេះ ក្រោយពីក្លឹបបានយល់ព្រមទៅលើកិច្ចសន្យាខ្ចីជើងរយៈពេលខ្លី មួយផ្សេងទៀត បន្ទាប់ពីមានការផ្លាស់ប្ដូរមកកាន់ទឹកដី Sheffield United សម្រាប់លក្ខខណ្ឌខ្ចីជើងពីរដូវកាលពីក្រុម Manchester United ជាស្ដែងទម្រង់លេងរបស់ Henderson រដូវកាលនេះ ត្រូវបានគេយកឃើញថានឹងអាចជំនួសតំណែងរបស់ David De Gea នៅឯទឹកដី Old Trafford បានសម្រាប់រដូវកាលក្រោយ ប៉ុន្តែទោះបីជាយ៉ាងណាទម្រង់លេងរបស់គេក៏បានចាប់ផ្ដើមធ្លាក់វិញ ចាប់តាំងពីក្រុមខណ្ឌ Premier League វិលត្រឡប់មកវិញ នឹងមានសកម្មភាពវិញម្ដងទៀត បន្ទាប់ពីផ្អាករយៈពេលជាយូរមកនោះ